សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានស្នើឲ្យភាគីចិនបន្តជំរុញការនាំចូលនូវផលិតផលកម្ពុជាចូលទៅកាន់ទីផ្សារចិនដោយមិនកំណត់ចំនួនកូតានិងពន្ធគយការស្នើរបស់សម្តេចតេជោបែបនេះបានធ្វើឡើងនៅក្នុងជំនួបរវាងសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីជាមួយនឹងលោកចាងកៅលីឧបនាយករដ្ឋមន្ត្រីចិនដែលធ្វើឡើងនៅផ្ទះសំណាក់រដ្ឋលីយ៉ុនក្នុងទីក្រុងណានីងខេត្តខ្វាងស៊ីកាលពីល្ងាចថ្ងៃទី9ខែកញ្ញាឆ្នាំ2016សម្តេចតេជោបានសរសេរនៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook ថាតាមរយៈតំបន់ពាណិជ្ជកម្មសេរីអាស៊ានចិនសម្តេចតេជោនាយករដ្ឋមន្ត្រីបានស្នើទៅដល់ភាគីចិនបន្តជំរុញការនាំចូលនូវផលិតផលកម្ពុជាចូលទៅកាន់ទីផ្សារចិនដោយមិនកំណត់កូតាចំនួនកូតានិងដោយមិនជាប់ពន្ធគយតាមរយៈនៃការជំរុញឲ្យរដ្ឋមន្ត្រីពាណិជ្ជកម្មនៃប្រទេសទាំងពីរកម្ពុជាចិនធ្វើការពិភាក្សាជាមួយគ្នានៅក្នុងជំនួបពិភាក្សានោះផងដែរសម្តេចតេជោនិងអាយដាមអបនាយករដ្ឋមន្ត្រីចិនបានធ្វើការពិភាក្សាគ្នាយ៉ាងយកចិត្តទុកដាក់ពីគម្រោងអន្តរជាតិនានាដែលរដ្ឋាភិបាលចិនបានផ្តល់ជូនដល់ភាគីកម្ពុជារួមទាំងជំនួយឥតសំណងមានទឹកប្រាក់3600លានយន់របស់រដ្ឋាភិបាលចិនផ្តល់ជូនទៅដល់រដ្ឋាភិបាលកម្ពុជាដោយឡែកសេចក្តីរាយការណ៍ជាបន្តទៀតនេះគឺសម្តេចតេជោហ៊ុនសែនបានស្នើចិនឲ្យបណ្ដាក់ទុនវិនិយោគបន្ថែមនៅក្នុងប្រទេសកម្ពុជាសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី10ខែកញ្ញាឆ្នាំ2016បានជួបពិភាក្សាការងារជាមួយនឹងលោកអផឹងឈីវហោលេខាធិការគណៈកម្មាធិការបកគុំរាជិនតំបន់ស្វាយ័តខេត្តខ្វាងស៊ីប្រទេសចិនព្រមទាំងបានស្នើភាគីចិនឲ្យមកបណ្ដាក់ទុនវិនិយោគក្នុងប្រទេសកម្ពុជាសម្តេចក៏បានសរសេរនៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook ថាក្នុងជំនួបពិភាក្សានោះលេខាធិការគណៈកម្មាធិការបកតំបន់ស្វាយ័តខេត្តខ្វាងស៊ីនិងសម្តេចបានធ្វើការពិភាក្សាគ្នាយ៉ាងយកចិត្តទុកដាក់ទៅលើបញ្ហាទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការទ្វេភាគីនៃប្រទេសទាំងពីរកម្ពុជាចិនទំនាក់ទំនងកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងខេត្តខ្វាងស៊ីនិងកម្ពុជាពិភាក្សាគ្នានៅក្នុងការជំរុញវិស័យអប់រំនិងវប្បធម៌ប្រភពព័ត៌មានដដែលបានថែមថាតាមរយៈនៃកិច្ចព្រមព្រៀងនេះបាទគឺតាមកិច្ចពិភាក្សានេះផងដែរគឺសម្តេចនាយកក៏មានប្រសាសន៍បានស្នើទៅដល់ថ្នាក់ដឹកនាំនៃខេត្តខ្វាងស៊ីបន្តជំរុញអ្នកវិនិយោគពីខេត្តខ្វាងស៊ីទៅបណ្ដាក់ទុនវិនិយោគនៅក្នុងប្រទេសកម្ពុជាឲ្យកាន់តែមានចំនួនច្រើនថែមទៀតពិសេសនោះគឺខេត្តខំធ្វើយ៉ាងណាជំរុញកំណើននៃទំហំពាណិជ្ជកម្មរវាងប្រទេសកម្ពុជានិងខេត្តខ្វាងស៊ីឲ្យកាន់តែមានទំហំធំឡើងថែមទៀតនៅលើទំនាក់ទំនងកិច្ចសហប្រតិបត្តិការរវាងព្រះរាជាណាចក្រកម្ពុជានិងខេត្តខ្វាងស៊ីកម្ពុជាបានបង្កើតនៅស្ថានអគ្គកុងស៊ុលនៅទីក្រុងណានីងខេត្តខ្វាងស៊ីនៅថ្ងៃទី14តុលា2005និងរហូតមកដល់ពេលនេះទំហំវិនិយោគរវាងកម្ពុជានិងខ្វាងស៊ីកើនឡើងដល់58លានដុល្លារលោកលេខាបកនៃខេត្តខ្វាងស៊ីបានមានប្រសាសន៍ស្វាគមន៍យ៉ាងកក់ក្តៅបំផុតជូនចំពោះវត្តមានដ៏ឧត្តមដំបំផុតរបស់សម្តេចតេជោហ៊ុនសែនអញ្ជើញចូលរួមក្នុងពិព័រណ៍ចិនអាស៊ានលើកទី13នៅទីក្រុងណានីងខេត្តខ្វាងស៊ីនិងបានចាត់ទុកថាសម្តេចតេជោហ៊ុនសែនគឺជាមេដឹកនាំអាស៊ានដ៏សកម្មម្នាក់ដែលបានអញ្ជើញមកចូលរួមពិព័រណ៍ចិនអាស៊ានចំនួន9លើកជាប់គ្នានៅក្នុងចំណោមការរៀបចំពិព័រណ៍ចិនអាស៊ាននៅទីក្រុងណានីងខេត្តខ្វាងស៊ីប្រទេសចិនលោកបានចាត់ទុកថាសម្តេចតេជោគឺជាមិត្តដ៏ល្អមិត្តជាទីទុកចិត្តរបស់ប្រទេសនិងប្រជាជនចិនពិសេសនោះគឺប្រជាពលរដ្ឋនៃខេត្តខ្វាងស៊ីប្រមាណជាង50លាននាក់លោកផឹងឈីវហោបានកោតសរសើរទៅដល់កម្ពុជាដែលមានការរីកចម្រើនទៅមុខឥតឈប់ឈរទន្ទឹមនឹងនេះ
លោកនឹងជំរុញឲ្យអ្នកវិនិយោគនៅខេត្តក្រាំងស៊ីទៅវិនិយោគនៅប្រទេសកម្ពុជាសម្តេចនាយករដ្ឋមន្ត្រីបានមានប្រសាសន៍ពីប្រវត្តិនៃការប្រពៃពិព័រណ៍ចិនអាស៊ានគឺការចេញពីគំនិតផ្ដួចផ្ដើមរបស់លោកអូវិនជាបាវអតីតនាយករដ្ឋមន្ត្រីចិននិងក្នុងពេលដែលកម្ពុជាជាប្រទេសសម្របសម្រួលអាស៊ានចិនជាពិសេសគោលដៅនៃពិព័រណ៍គឺដើម្បីពង្រឹងទំនាក់ទំនងរវាងក្រាំងស៊ីនិងប្រទេសសមាជិកអាស៊ានសម្តេចតេជោហ៊ុនសែនក៏បានចាត់ទុកថាវត្តមាននៃការអញ្ជើញចូលរួមពិព័រណ៍ចិនអាស៊ានលើកទី13នៅពេលនេះគឺស្របពេលនៃការប្រពៃខួបអនុស្សាវរីយ៍លើកទី25ឆ្នាំនៃទំនាក់ទំនងក្នុងភាពជាដៃគូសន្តិភាពរវាងចិននិងអាស៊ាន។